សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ដើមផ្កាដែលនាំអ្នកទៅរកការលូតលាស់ផ្ទាល់ខ្លួននិងជោគជ័យក្នុងជីវិតថ្ងៃនេះយើងនឹងនិយាយអំពី10វិធីសំខាន់ក្នុងការអភិវឌ្ឍសមត្ថភាពដើម្បីឈានទៅរកជោគជ័យទី1អភិវឌ្ឍ mindset ឬផ្នត់គំនិតឲ្យត្រឹមត្រូវជោគជ័យមិនចាប់ផ្ដើមពីការធ្វើមុនទេតែចាប់ផ្ដើមពីគំនិតមុនបើអ្នកគិតថាខ្ញុំមិនអាចធ្វើបានទេអ្នកនឹងតែងតែរកហេតុដើម្បីបោះបង់ប៉ុន្តែបើអ្នកនិយាយថាខ្ញុំនឹងសាកមើលនោះជាជំហានដំបូងនៃការលូតលាស់អ្នកត្រូវបង្កើតចិត្តស្មោះថាកំហុសគឺជាគន្លងទៅរកការល្អប្រសើរជាងមុនទី2រៀនជានិច្ចមនុស្សដែលជោគជ័យគឺមិនដែលឈប់រៀនពួកគេអានសៀវភៅស្ដាប់ podcast ចូលវគ្គអប់រំនិងសួរពួកដែលមានបទពិសោធន៍ការរៀនមិនមែនត្រឹមតែសាលាទេតែជាការរៀនគ្រប់ពេលដែលអ្នកបើកចិត្តស្ដាប់និងទទួលយកចំណេះដឹងថ្មីៗទី3គ្រប់គ្រងពេលវេលាឲ្យមានប្រសិទ្ធភាពពេលវេលាជាទីតម្លៃដែលថ្លៃជាងលុយមនុស្សជោគជ័យគេដឹងថាត្រូវផ្ដល់អាទិភាពដល់អ្វីសំខាន់ជាងរៀនរៀបចំថ្ងៃរបស់អ្នកដោយសរសេរបញ្ជីការងារប្រចាំថ្ងៃហើយធ្វើអ្វីដែលមានតម្លៃសម្រាប់អនាគតជាមុនទី4អភិវឌ្ឍសមត្ថភាពទំនាក់ទំនងជោគជ័យមិនធ្វើតែម្នាក់ឯងទេអ្នកត្រូវចេះនិយាយស្ដាប់និងយល់ពីមនុស្សដទៃសមត្ថភាពទំនាក់ទំនងល្អអាចបើកទ្វារអាស្រ័យលើទំនាក់ទំនងថ្មីៗឱកាសថ្មីៗនិងជួយអ្នកដើម្បីដឹកនាំអ្នកដទៃបានប្រសើរជាងមុនទី5បង្កើតវិន័យក្នុងខ្លួនវិន័យគឺជាគន្លងទៅរកសេរីភាពពិតប្រាកដមនុស្សជោគជ័យមិនពឹងផ្អែកលើអារម្មណ៍ទេប៉ុន្តែពឹងផ្អែកលើវិន័យពួកគេធ្វើអ្វីដែលត្រូវធ្វើទោះបីជាមិនចង់ធ្វើក៏ដូចគ្នានេះហើយជារូបភាពនៃភាពជាអ្នកឈ្នះទី6បង្កើតសមត្ថភាពដោះស្រាយបញ្ហាជីវិតពោរពេញដោយបញ្ហាអ្នកដែលជោគជ័យគឺអ្នកដែលរកដំណោះស្រាយមិនមែនដាក់ទោសទេពេលមានបញ្ហាកុំសួរថាហេតុអ្វីជាបញ្ហានេះកើតឡើងតែសួរថាតើខ្ញុំអាចដោះស្រាយវាយ៉ាងដូចម្តេចទី7អភិវឌ្ឍសមត្ថភាពដឹកនាំខ្លួនឯងមុននឹងដឹកនាំអ្នកដទៃអ្នកត្រូវដឹកនាំខ្លួនឯងជាមុនសិនដឹងថាត្រូវធ្វើអ្វីនៅពេលណាហើយហេតុអ្វីបានជាធ្វើវាភាពជាអ្នកដឹកនាំខ្លួនឯងនាំឲ្យអ្នកមានភាពទំនួលខុសត្រូវនិងអាចរក្សាគោលដៅបានយូរទី8ការថែរក្សាសុខភាពមានអ្វីសំខាន់ជាងសុខភាពទេសុខភាពល្អធ្វើឲ្យខួរក្បាលសកម្មបង្កើនប្រសិទ្ធភាពនិងថាមពលក្នុងការបំពេញការងារកុំភ្លេចញ៉ាំអាហារសុខភាពធ្វើលំហាត់និងគេងឲ្យគ្រប់គ្រាន់ទី9ចេះគិតយ៉ាងច្នៃប្រឌិតពេលអ្នកចង់ឈ្នះនឹងពិភពដែលផ្លាស់ប្ដូរជាបន្តបន្ទាប់អ្នកត្រូវគិតបែបថ្មីចូលមើលបញ្ហាជាឱកាសការច្នៃប្រឌិតអាចជួយអ្នករកវិធីថ្មីៗក្នុងការធ្វើឲ្យអាជីវកម្មឬជីវិតប្រសើរឡើងទី10អត់ធ្មត់និងស្មោះត្រង់ចំពោះគោលដៅជោគជ័យមិនមកមួយយប់ទេវាត្រូវការពេលការខិតខំប្រឹងប្រែងនិងអត់ធ្មត់អ្នកមិនអាចឈ្នះទេបើអ្នកបោះបង់ពេលវានឹងចាប់ផ្ដើមលូតលាស់អនុញ្ញាតឲ្យខ្លួនធ្វើខុសប៉ុន្តែមិនអនុញ្ញាតឲ្យបោះបង់សេចក្តីសង្ខេបជោគជ័យមិនមែនជាប្រព័ន្ធអនុគារឬសំណាងវាគឺជាលទ្ធផលនៃការអភិវឌ្ឍសមត្ថភាពរាល់ថ្ងៃចូលចាប់ផ្ដើមពីថ្ងៃនេះដោយជ្រើសរើសអភិវឌ្ឍខ្លួនឯងតិចតួចធ្នូរាល់ថ្ងៃចាំថាមនុស្សដែលលូតលាស់មិនមែនលឿនជាងគេទេប៉ុន្តែជាមនុស្សដែលមិនឈប់ធ្វើឲ្យខ្លួនប្រសើរឡើងបើអ្នកចូលចិត្តវីដេអូបែបបំពុះសំណិតបែបនេះកុំភ្លេចចុច like share និង subscribe ដើម្បីទទួលបានបទន័យថ្មីៗពី Channel យើងសូមជូនពរអ្នកទាំងអស់គ្នាឲ្យអភិវឌ្ឍខ្លួនឯងឲ្យប្រសើរជារៀងរាល់ថ្ងៃ